some និង any គឺជាពាក្យដែលពេលខ្លះធ្វើឲ្យយើងពិបាកក្នុងការសម្រេចថាតើគួរជ្រើសរើស some ឬក៏ any នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងបានយល់កាន់តែច្បាស់ពីរបៀបនៃការប្រើ any និង some បាទសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់ជាទីរាប់អានពិសេសអ្នកដែលនិយមគាំទ្រ page ក៏ដូចជា channel e-learning tips នៅក្នុងវីដេអូថ្ងៃនេះយើងនឹងសិក្សាអំពីភាពខុសគ្នារវាង some និង any និយាយពីអត្ថន័យ some និង any គឺមានន័យដូចគ្នាប្រែថាខ្លះៗឬក៏មួយចំនួនដូចគ្នាប៉ុន្តែដោយឡែកការប្រើប្រាស់មិនដូចគ្នាទេចំណុចទី1 some ប្រើនៅក្នុងប្រយោគស្រប any ប្រើនៅក្នុងប្រយោគសំណួរនិងបដិសេធ some is used in positive while any is used in negative and questions. I have some money, so I'm going to buy some books. I have some money, so I'm going to buy some books. ខ្ញុំមានលុយខ្លះឬក៏ខ្ញុំមានលុយមួយចំនួនដូច្នេះខ្ញុំនឹងទិញសៀវភៅមួយចំនួន Some people think that money is more important than love. Some people think that money is more important than love. មនុស្សមួយចំនួនគិតថាលុយមានសារៈសំខាន់ជាងសេចក្តីស្រឡាញ់អញ្ចឹងយើងឃើញថាពីរប្រយោគហ្នឹងគឺជាប្រយោគស្របដូច្នេះហើយគេប្រើជាមួយនឹង some money and some people. Do you have any children? Do you have any children? តើអ្នកមានកូនទេ Yes, I do. Or no, I don't. I don't have any children. I don't have any children. ខ្ញុំអត់មានកូនទេខ្ញុំមិនមានកូនទេអញ្ចឹងយើងសង្កេតឃើញថា any ប្រើនៅក្នុងប្រយោគសំណួរនិងបដិសេធចំណុចបន្ទាប់យើងនឹងសិក្សាអំពី some នៅក្នុងប្រយោគសំណួរម្ដងតើ some គេប្រើក្នុងប្រយោគសំណួរបានដោយរបៀបណា some ត្រូវបានគេយកទៅប្រើនៅក្នុងប្រយោគសំណួរបែប offering or requesting គឺប្រយោគសំណួរបែបស្នើសុំឬក៏ផ្ដល់ឲ្យការស្នើសុំពីគេឬក៏ផ្ដល់អ្វីទៅឲ្យគេ Would you like some coffee? Would you like some coffee? តើអ្នកចង់ញ៉ាំកាហ្វេទេអញ្ចឹងយើងឃើញប្រយោគនេះគឺជាទម្រង់ offering អញ្ចឹងសំណួរបែបនេះគេអាចប្រើ some បានមិនមែនប្រើ any ទេយើងមិននិយាយថា Would you like any coffee ទេតែយើងប្រើ Would you like some coffee? Could I have some sugar please? Could I have some sugar please? តើខ្ញុំសុំស្ករបន្តិចបានទេតើខ្ញុំអាចសុំស្ករបន្តិចបានអត់អញ្ចឹងនៅក្នុងប្រយោគសំណួរបែបនេះគេមិនប្រើ any ទេដោយសារវាជាទម្រង់ request អញ្ចឹង some អាចប្រើនៅក្នុងប្រយោគសំណួរបានក្នុងលក្ខខណ្ឌ offering or request ចំណុចទី3 any ប្រើនៅបន្ទាប់ពី if មានន័យថាបើសិនជាក្នុងប្រយោគមាន if ឬក៏អត្ថន័យវាស្មើនឹង if យើងអាចប្រើ any បានទោះបីជាប្រយោគនោះជាប្រយោគស្របក៏ដោយ If you have any questions I'll be pleased to answer them If you have any questions I'll be pleased to answer them បើអ្នកមានសំណួរខ្ញុំរីករាយនឹងឆ្លើយអញ្ចឹងនៅក្នុងប្រយោគនេះវាជាប្រយោគស្របទេប៉ុន្តែដោយសារវានៅបន្ទាប់ពី if អញ្ចឹងគេអាចប្រើ any បាន Let me know if you need any help Let me know if you need any help ប្រាប់ខ្ញុំឲ្យដឹងផងបើសិនអ្នកត្រូវការជំនួយអញ្ចឹងគេប្រើ any នៅបន្ទាប់ពី if I'm sorry for any trouble I've caused ខ្ញុំសូមអធិស្ឋានឬក៏ខ្ញុំសូមទោសផងបើសិនជាខ្ញុំធ្វើឲ្យមានបញ្ហាអីមួយអញ្ចឹងក្នុងប្រយោគនេះមិនមាន if ក៏ពិតមែនប៉ុន្តែអត្ថន័យវាគឺស្មើនឹង if អញ្ចឹងប្រយោគហ្នឹងមានន័យថា I'm sorry if I've caused any trouble I'm sorry if I've caused any trouble អញ្ចឹងយើងសង្កេតឃើញថា any ប្រើនៅបន្ទាប់ពី if ទោះបីជាក្នុងប្រយោគស្របក៏ដោយចំណុចទី
any ដដែលតែប្រើនៅក្នុងប្រយោគពិសេសមួយដែលមានន័យថា it doesn't matter which មួយណាក៏បានអញ្ចឹងបើក្នុងន័យថាមួយណាក៏បានគេប្រើ any មិនប្រើ some ទេហើយត្រូវចាំទៀតថានៅក្នុងចំណុចនេះ any ប្រើជាមួយនឹង singular noun លក្ខណៈពិសេស any ប្រើជាមួយនឹង singular noun ដើម្បីបង្ហាញអំពីមួយណាក៏បាន Which song would you like me to sing តើអ្នកចង់ឲ្យខ្ញុំច្រៀងបទអីច្រៀងចម្រៀងមួយណាយើងអាចនិយាយបានថា any song I don't mind មួយណាក៏បានខ្ញុំអត់ប្រកាន់ទេចឹងឲ្យតែអ្នកច្រៀងឲ្យស្ដាប់ខ្ញុំស្ដាប់ទាំងអស់អញ្ចឹងកន្លែង any song ហ្នឹងមានន័យថា it doesn't matter which song មួយណាក៏បានបទអីក៏បាន You can read any lesson អ្នកអាចអានមេរៀនមួយណាក៏បាន whichever lesson មេរៀនណាក៏បាន Come and see me anytime you want មកលេងខ្ញុំពេលណាក៏បានអញ្ចឹង anytime អញ្ចឹងចំណុចមួយនេះបញ្ជាក់ថា any ប្រើជាមួយនឹង singular noun ដើម្បីបង្ហាញថាមួយណាក៏បាន any ចំណុចទី5ក៏ដូចជាចំណុចចុងក្រោយលក្ខណៈពិសេសរបស់ any ទោះបីជាប្រយោគនោះជាប្រយោគស្របក៏ដោយប៉ុន្តែបើសិនមាន negative adverb ដូចជា never ដូចជា hardly ឬក៏ without អញ្ចឹងក្នុងន័យនេះគឺជាន័យបដិសេធអញ្ចឹងក៏យើងប្រើ any ដែរ We finished the project without any problems យើងបានបង្ហើយគម្រោងយើងដោយគ្មានបញ្ហាអញ្ចឹង without any not without some He never gives me any flowers គាត់មិនដែលជូនផ្កាខ្ញុំទេអញ្ចឹងកន្លែង never ជា negative adverb អញ្ចឹងគេប្រើជាមួយ any flowers មិនមែន some flowers ទេ She made hardly any mistakes in her test នៅក្នុងការប្រឡងនាងស្ទើរតែមិនខុសសោះបើន័យថាត្រូវស្ទើរតែទាំងអស់អញ្ចឹងដោយសារមាន hardly គេប្រើជាមួយនឹង any មិនប្រើជាមួយនឹង some mistakes ទេអរគុណច្រើនចំពោះការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត